ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មី ដោយជាទូទៅនឹងមូនីទ័រជាដើមហើយសម្រាប់ស្មាតហ្វូនយើងក៏ឃើញមានមិនច្រើនទេខ្ញុំទើបតែបានតេសឆាប់ Aquos Air 6នេះជាលើកទី1មានចំណុច 2 ធំៗដែលគួរឲ្យចាប់អារម្មណ៍ទី1គឺអេក្រង់អេក្រង់របស់ឆាប់ Aquos Air 6មានល្បឿនរហូតដល់ 256 ដែលពិតជាលឿនមែនទែនទី2គឺកាមេរាកាមេរារបស់ឆាប់ Aquos Air 6មានទំហំ sensor ដែលធំជាងគេបងអស់ហើយក្នុងប្រវត្តិសាស្ត្រស្មាតហ្វូនអញ្ចឹងយើងស្ដាប់ពីតួលេខទី1អេក្រង់ល្បឿន 240Hz និងទី2កាមេរ៉ាទំហំ1អ៊ីនិចពិតជាអស្ចារ្យមែនទែនប៉ុន្តែចាំមើលខ្ញុំតេសមើលសិននៅក្នុងវីដេអូនេះខ្ញុំនឹងនិយាយលម្អិតតែពីអេក្រង់និងកាមេរ៉ាតែប៉ុណ្ណោះហើយចំណុចផ្សេងទៀតខ្ញុំនិយាយត្រួសត្រួសទូរស័ព្ទនេះបំពាក់ដោយឈីប Snapdragon 865GPU Adreno 660 RAM 12GB memory ក្នុងម៉ាស៊ីន 128GB មានថ្ម5000mAh ហើយកម្លាំងសាគឺគេអត់បញ្ជាក់ទេទូរស័ព្ទនេះមានប្រព័ន្ធការពារទឹកនិងធូលីតែក៏អត់បញ្ជាក់ថាស្តង់ដារណាមួយដែរនិយាយទៅគឺព័ត៌មានអំពីទូរស័ព្ទនេះគឺមានកម្រិតមែនទែននិយាយអំពីអេក្រង់មុនអេក្រង់មានទំហំ 6.6 ឥંચ កម្រិតបង្ហាញ12.67គេបញ្ជាក់ថាល្បឿនអេក្រង់គឺលឿនជាងគេបង្អស់ដល់ទៅ220Hz អូខេរាល់ការប៉ះបញ្ជាខ្ញុំមិនឃើញថាវាលឿនជាងអេក្រង់ 120Hz ឬក៏ 240Hz អីគឺអត់មានទេអញ្ចឹងដើម្បីបញ្ជាក់ឲ្យច្បាស់ថាអេក្រង់ដំណើរការ220Hz ឬក៏អត់យើងចូលទៅកាន់ Setting ហើយសើចពីថា Show Refresh Rate បើសិនជាយើងបើក Developer Option ទៅបានសើចឃើញហើយយើងចុចបើក Show Refresh Rate ជាការស្រេច យើងនឹងឃើញលេខលោតលើអេក្រង់រាល់ការប៉ះបញ្ជាលើអេក្រង់កម្រិត Refresh Rate នឹងធ្វើការផ្លាស់ប្ដូរតែខ្ញុំមិនដែលឃើញវាឡើងលើសពី 240Hz ឬក៏វាដំណើរការ240Hz ដែរតែខ្ញុំរកអត់ឃើញខ្ញុំក៏មិនដឹងដែរនេះគឺជាវិធីសាស្ត្រក្នុងការមើលរបស់ខ្ញុំបើសិនជាដឹងជួយប្រាប់ផងចំណុចទី2គឺកាមេរាកាមេរានេះគឺផលិតឡើងក្រោមកិច្ចសហការជាមួយនឹងក្រុមហ៊ុនផលិតកាមេរាលេកាគូបញ្ជាក់ថាកាលពីកិច្ចសហការជាមួយនឹង Huawei លេកាពិតជាធ្វើបានល្អមែនទែនអូខេយើងបែរមកសាប់ Aquos Air 6នេះវិញកាមេរាគោលមានតែមួយគ្រាប់ទេផ្នែកមួយប៉ុណ្ណឹងឯង Sensor នេះគឺជា Sensor 20MP ឥឡូវដែលពិសេសនោះគឺ Sensor នេះមានទំហំធំជាងគេបង្អស់ក្នុងប្រវត្តិសាស្ត្រស្មាតហ្វូនមុនសាប់ Aquos Air 6នេះចេញ Xiaomi Mi 11 Ultra ជាទូរស័ព្ទដែលមានទំហំ Sensor ធំជាងគេបង្អស់ហើយដល់ទៅ1លើ1.7ដែលក្បែរក្បែរនឹង1អ៊ីនទៅហើយហើយបច្ចុប្បន្នយើងឃើញមានSony Xperia 1 Pro i ដែលមានសេនស័រទំហំ1អ៊ីនដូចនឹងឆាប់Aquos Air 6ជាទូទៅសេនស័រធំមានន័យថាវាថតរូបបានច្បាស់ជាងវាធ្វើការបានល្អជាងនៅទីខ្សែពន្លឺនិងផ្ដល់ឲ្យនៅភាព Real Background ខាងក្រោយបានខ្លាំងជាងក៏ប៉ុន្តែរូបដែលខ្ញុំបានតេសផ្ទាល់គឺមិនល្អទេមិនត្រឹមតែមិនល្អស្អាតដូចជាទូរស័ព្ទមានសេនស័រតូចជាងទេតែបែរជាយ៉ាប់ជាងទៅវិញគុណភាពរូបជារួមឲ្យពណ៌ស្រាលជាងការរំពឹងទុករបស់ខ្ញុំ ហើយភាគច្រើនមើលបន្តិចវានឹងបាត់ភាពម៉ត់អស់ច្រើនមែនទែនហើយភាគច្រើនមកពីសូហ្វវែរដែលគណនាមិនទាន់បានត្រឹមត្រូវកម្រិត Dynamic Range ធ្វើការបានល្អគួរសមហើយប្លង់ថតបញ្ច្រាស់ជាមួយពន្លឺក៏ចាប់ពណ៌បានស្អាតតែបើថតជាមួយអំពូលគឺមានចំណាំងផ្លាតខ្លាំងមែនទែនប្លង់ពេលយប់វាចាស់ពន្លឺស្ងាត់ចំពោះវត្ថុដែលមានពណ៌សពិបាកមែនទែនកាមេរ៉ាមុខមានទំហំ 12MP ថតរូបចាប់ពណ៌បានស្រាលនិងឆាបខ្លាំងពេកហើយមុខងារ Portrait ក៏អត់ដំណើរការចេញពីកាមេរ៉ាមុខដែរគុណភាពវីដេអូអាចថតបានដល់ 4K 60 frame គុណភាពមិនសូវល្អទេទាំង Auto Focus គឺប្រម៉ាញ់ខ្លាំងមែនទែន
ចំពោះសូហ្វវែរគឺមានបញ្ហាច្រើនការចុចថតគឺពន្យាពេលក្នុងការចាប់រូបភាពនិង សូហ្វវែរមិនសូវជាងាយស្រួលប្រើទេ វាដូចជាយើងបកទៅកាន់អតីតកាលកាលពីបងប្អូនដែលចាប់អារម្មណ៍អាចទៅតេស្តផ្ទាល់នៅហាងហាក់លីប្លេកស្ទ័រអរគុណហាក់លីប្លេកស្ទ័រដែលស្ពនសឺវីដេអូនេះសូមអរគុណដែលបន្តមើលវីដេអូពីដើមដល់ចប់កុំភ្លេចចុច Like, Comment និង Subscribe ដើម្បីនៅជាមួយគ្នាបន្តទៀតហើយជួបគ្នានៅវីដេអូក្រោយ